បាទ ជំរាបសួរបងប្អូនទាំងអស់គ្នាបាទ នេះការជាជ័របាទ ងើបតាំងពីម៉ោង1ម៉ោង2ឯងបាទ តអ្នកជាជ័រដូចគ្នាបានយកអារម្មណ៍មួយហ្នឹងបាទ បងដេកលក់សួរបាទ អូដល់កមើលដើមវិញបាទ ពេញចានតែម្ដងបាទ លាកបាយឆ្នាំទី2បាទ មើលកជ័រសើមែន ស៊ូគេជ័រមែនបាទ យើងក៏ម្នាក់ជីជ័រគេបានជាប់ហ្នឹង សบายចិត្តមកតកែទេប៉ុណ្ណាទេបាទ ពុំមើលដើមនេះនេះបាទ អូបោះមកពីលើដល់ខោមមកជាហើយ ដើមដើមហ្នឹងបាច់ទេ នៅតែមានតំងវាហ្នឹងពេញចានមកកក់ជ័រ ឃើញជ័រអញ្ចឹងសบายចិត្តស្ទើរបាទ សិនជាជ័រក្នុងមួយវេន តក់តក់ឡើយបាទ ចឹងទាំងអស់ ជ័រគេមែន គឺស៊ូហ្នឹង ក្នុងប្រហែល100គីឡូទេក្នុងមួយវេនបាទ រត់ណាស់បងប្អូន រត់ចូលចង់ជីជ័រអីតាក់តងតែខ្ញុំមកបាទ នេះចានធំ1លីត្រកន្លះ ចាំនំនាំមកជាមកគល់ពីអ្នកខ្ញុំទៅមកបាទ ជាច្រើនទេ សក់ចឹងបងបងជីជ័រទាំងអស់គ្នា ខែ10ហើយយើងគឺយកជ័រ